Radio Free Asia. មហាបាតកម្មអហិង្សារបស់គណៈបកសង្គ្រោះជាតិបានឈានចូលដល់ថ្ងៃទី3ជាថ្ងៃបញ្ចប់ហើយនៅថ្ងៃទី25ខែតុលាឆ្នាំ2013ថ្នាក់ដឹកនាំនិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិរាប់ម៉ឺននាក់បានបន្តដង្ហែញាត់នឹងស្នាមមេដៃទៅកាន់ស្ថានទូតចំនួន5ទៀតស្ថានទូតទាំង5នោះគឺមានស្ថានទូតអូស្ត្រាលីស្ថានទូតរុស្ស៊ីស្ថានទូតជប៉ុនស្ថានទូតឥណ្ឌូនេស៊ីនិងស្ថានទូតចិនមហាបាតកម្មអហិង្សា3ថ្ងៃរបស់គណៈបកសង្គ្រោះជាតិគឺបានដង្ហែញាត់ទៅកាន់ស្ថានទូតចំនួន8និងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានថ្លែងថាប្រទេសជាហត្ថលេខីនៃសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារី23ដុល្លារនិងពិនិត្យឡើងវិញអំពីស្ថានភាពនយោបាយនៅកម្ពុជាថាប្រទេសជាហត្ថលេខីទាំងអស់នឹងគោរពពាក្យសន្យារបស់ខ្លួនជួយតម្រង់ទិសតម្រង់ផ្លូវឲ្យរដ្ឋាភិបាលស្រុកខ្មែរបច្ចុប្បន្នគោរពគោលការណ៍លទ្ធិចិត្តបណ្ដាយគោរពសិទ្ធិមនុស្សឲ្យបានពេញលេញហើយយើងទាមទារការពិតតកតងទៅនឹងការបោះឆ្នោតដើម្បីផ្ដល់យុត្តិធម៌ជូនប្រជាឆ្នោតអរគុណគ្នាដល់ហើយប្រជាពលរដ្ឋដែលចូលរួមហែក្បួនយកញាត់និងស្នាមមេដៃទៅដាក់ជូនស្ថានទូតនៅថ្ងៃទី25បានស្រែកជាយឹកឃោសទៅតាមដងវិថីដែលពួកគេបានធ្វើដំណើរឆ្លងកាត់បន្ទាប់មកយ៉ាងណាមហាបាតកម្មអហិង្សាលើកទី3របស់គណៈបកសង្គ្រោះជាតិនឹងបញ្ចប់នៅល្ងាចថ្ងៃទី25តាមការគ្រោងទុកខ្ញុំមុំសុផុនវុទ្ធុអាស៊ីសេរីក្រុងភ្នំពេញ